អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវទឹកទី1ប្រដាល់ជើងគុណខ្មែរជើងឯកអន្តរជាតិខារ៉ាបាវគូពិសេសទី2ទឹកទី1រីករាយនឹងទស្សនាតែម្ដងផាន់សុផាតបង្គោលក្រហមជាកីឡាករមកពីក្លឹបពុទ្ធរេវងខានពូសានជ័យនៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិលោកថែតជាកីឡាករមកពីក្លឹបខាក្លារខិនមេរិតជើងក្រោមទឹកសងបិទការពារដោយប្រើគុំពាំងកែងដៃរាក់មកជើងមកលើសុផាតផាតលោកលោកខែតទឹកក្រោមខែតទាត់អាយូកាត់ចានមកជើងវិញផាតសុផាតរាក់មកជើងទៅលើលោកខែតដល់ចូលលឹកជូនដល់បាទកម្លាំងហ៊ុនពិសិដ្ឋផងបាទនៅខាងអ្នកលឿងក្រោយខាងលិចបាទគឺជាវិជ្ជាបណ្ឌិតបាទប្រចាំអ្នកលឿងក្រោយលិចអរគុណណាស់ដល់កម្លាំងដែលតែតែគ្រប់គ្រងតាមដានទស្សនារៀងរាល់បាទការប្រកួតប្រចាំអាស៊ីអាគ្នេយ៍ទី5ឆ្វេងយ៉ាប់ជើងអ្នកថែមសុផាតនៅតែមានឱកាសលោកខែតទីចាប់មើលដល់ខុសល្អមកគេប្រើគាត់រួយរៀងខ្លួនបានម្នាក់ម្ជើងដាក់ជើងក្រោមទឹកតងអូយល្អទៅព្រមមិនថាខាន់សុផាតមិនថាលោកខែតទេគឺឃើញថាល្អថាល្អអត់ប្រាប់ថាអត់ព្រោះល្អជើងបាទហើយកណ្ដាប់ដៃហ្នឹងក៏ល្អដែរអ្ហាដៃជ្រូងប្រែរពោតទៅវិញតែចូលម្ដងតិចម្ដងតិចលំខែតសភាទាត់ឆ្វេងលំខែតកាត់ចានសងវិញតែសភាថយផុតបើបានត្រឹមតែលហើយដងខ្លួនគាត់ឆ្វេងមកយើងកាត់ច្រាំទឹកឆ្វេងទឹកឆ្វេងថែមបាក់ខ្លាំងហើយនេះគាត់ក្រោមខាងឆ្វេងបិទស្ដាំគាត់ឆ្វេងសងទៅវិញគេកំពុងមួយគាត់នៅទីការបំលៀនដល់គូប្រកួតទេគេហៅថាកម្លាក៏បាច់កម្លាមកហើយអុកជើងដើរចូលបាទត្រៀមជើងឆ្វេងកាត់ចានលោកខែតកាត់ចានមកជើងសងវិញវ៉ាវអូមួយពីអោជាប់តែមើលឱកាសនៃការប្រាជគងស្ដាំមួយជគងលងខែតដល់ចូលចាប់ទឹកចាប់ទី1រងចាំទស្សនាបន្តនៅទឹកទី2ប្រដាល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវមិញដល់បុគ្គលសញ្ញាការជុំ2ប្រេងកាឡាសៀងភាវសញ្ញារូបតប៉ែទឹកត្រជាការមានដល់កំប៉ោងត្រីខសញ្ញាមកុដនិងមីស្ទីនផលិតផលលេខ1របស់ប្រទេសថៃឥឡូវនេះរីករាយនឹងទស្សនាបន្តទឹកទី2ជំនួសគូប្រដាល់ពិសេសទី2រវាងបង្គោលក្រហមផាន់សភាតនិងបង្គោលខៀវឡុងខេតកំដាប់ដៃប្រូជើងថែទាត់ឆ្វេងមួយជើងសងវិញរាក់មួយជើងចូលភៀកត្រៀជាប់ចាប់កាច់ជង្គង់ពីក្រោយបោះជង្គង់ត្រាំជង្គង់សងទៅវិញទៅលើផាន់សភាត
អ្នកមកយើងដៃជ្រុកកាត់ចានអូយបើចូលមកយើងនេះបាទប្រាក់រង្វាន់កំពុងតែទឹករងចាំហើយទាំងឡុងខែទាំងផាន់សវ៉ាត់បើសិនជាធ្វើបាននៅក្បាច់ពិសេសមានកាត់ចានកាយបោជង្គង់ហោះអ្នកមកយើងទៀតហើយលៀកវត្តកតុយបណ្ដាប់ដៃបៃសម្ដៅចុងហាមជង្គង់ក្រាំថែមអូមែនតែនតែប្រាំប្រើកណ្ដាប់ដៃក៏ធួនជើងក៏ធួនជង្គង់ក៏ធួនហើយព្រោះថាទីទឹកទី1យើងគិតថាធ្នមកម្លាំងដល់មកដល់ទឹកទី2ហាក់ប្រដូចរៀងបាទរៀងបែកជើងនេះហើយយើងចាប់ផ្ដើមបង្កើនកម្លាំងនៃការវាយវត្តកាត់ចានបាំងការពារចូលមកហើយវាជាប់ចាប់កាច់ជង្គង់ឆ្វេងរបស់ហាន់សម្បត្តិវេទឹកតាមយើងជើងស្ដាំចោលឆ្វេងមួយជើងចូលពេញពោះទឹកទៅខ្ញុំដើរចូលបាច់ឆ្វេងបិទកាត់ចានផ້ອຍផលរហូតសំណាងបាទផាន់សម្បត្តិគឺថាសំណាងរហូតទៅពេលដែលឡុងខែគាត់កាត់ចានគឺសំណាងផ້ອຍផលរហូតបាទជង្គង់ទីស្ដាំមួយជង្គង់កាត់ចានដើរចូលមកទៀតឡុងខែឡុងខែដូកណាប់ដៃសំផាន់សំទោបាផាន់សំផាត់នេះអារម្មណ៍បែកច្រឡំទៅនៅលោកផាន់សំផាត់តារាចម្រៀងយើងហ៎បែកគាត់យូរអារម្មណ៍ឃើញផាន់សំផាត់ឃើញអញ្ចឹងទៅក៏នឹកឃើញហ៎បើលុបបតក់មួយចោលតែជាផាន់សំផាត់អ្នកចម្រៀងវិញហើយបាទមួយកែងជង្គង់ស្ដាំជង្គង់ស្ដាំឆ្វេងមួយជង្គង់សងជង្គង់ស្ដាំបាទឲ្យនឹកលឹកដល់លោកផានសផាតផងបាយគ្រាយូរឆ្នាំហើយសុំទុកមិនដឹងយ៉ាងណាទេគាត់ឆ្វេងគាត់ឆ្វេងអូហូយឆ្វេងកាត់ចានទុកតាមសងវិញដេញតាមគូកែងរុញទិញអោបកសោបជាប់រៀងខ្លួនជង្គង់ស្ដាំជង្គង់ជង្គង់ស្ដាំថែមជង្គង់ស្ដាំទៀតអូហូយលោកខែតនៅរឡាចូលបណ្ដាប់ឯងមួយបុកឯងផងវិញចូលដល់បុកឯងមួយចូលកណ្ដាលឆ្នាំអូយល្អណាស់លោកអើយបាទចាំជំនួសអូយកែងរបស់ផាន់សុផាតកណ្ដាលបេះទៅលើកណ្ដាលឆ្នាំរបស់ឡុងខែតឥឡូវនេះចប់ទឹកទី2ហើយរងចាំទស្សនាបន្តនៅទឹកទី3ប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ឡុងខែតទេទឹកទី3ថានៅម៉ាអេមដូច្នេះសូមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីប្រិមត្តទូតទេសនិកជនលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីលោកពូណាមីងនិងបងប្អូនយុវវ័យទាំងអស់រីករាយនឹងទស្សនាទឹកទី3គូប្រដាល់ពិសេសទី2ហើយចាប់ពីគូនេះទៅចូលដល់ការប្រកួតគូមិត្តភាពអន្តរជាតិមួយគូសិនមុននឹងឈានចូលដល់ការជួបគ្នារវាងកីឡាករគូមិត្តភាពជាតិបន្តហើយជួយដេញតាមអានដល់ដល់ធាក់ពលភ្លើងបានមុនធ្វើឲ្យការប្រើជើងឆ្វេងបាទគាត់មិនមិននេះត្រូវបានបន្តិចបង្អាក់ដោយសារជើងធាក់ពលភ្លើងហើយតែនឹងចូលគាត់ឆ្វេងមកជើងល្អណាសផាតលោកខែតដល់មកទៀតហើយលោកខែតត្រៀមកណ្ដាប់ដៃគាត់ឆ្វេងល្អសផាតលោកខែតនៅដល់ចូលសផាតគាត់ថែមលោកខែតទៅហើយសផាតបាច់ឆ្វេងខុសមួយពីរមកហើយនេះហើយដោះដូរនឹងទំនួនកែឆ្វេងរបស់ហាន់សផាតហើយសផាតធាក់មួយយើង
អ្នកថែជ្រុងជើងបៃចូលបាទមួយដៃកដាលដើមជ្រុងមកទៀតវិញស្ដាំខៅស្ដាំចាប់កបលជង្គង់ជង្គង់រៀងខ្លួនបិទជង្គង់ស្ដាំបោះចូលមកមកជង្គង់ស្បោកទៅហើយកាប់ចានទុតសងហៅឆ្វេងទុតអ្នកថែបៃឆ្វេងចូលកដាលមុខម្ដាយល្អណាស់ជង្គង់ថែទៀតកបាទអាចលំខែតដូរជង្គង់ស្ដាំមកជាមួយខាងស្ដាំគាត់ក្រោមសភាជង្គង់លំខែតពីជង្គង់ដល់ល្អមើលពេលវេលាហាក់ប្រហែលជាលឿនបាទ1 2តាចូលមកហើយស្ដាំឆ្វេងលើកជង្គង់បុកបុកស្ដាំពីក្រោយជង្គង់ស្ដាំសងវិញតាមគាត់ត្រួតច្រើនពីបុកបុកមកបងប្អូនទស្សនិកជនដែលចូលរួមផ្ដល់ការលើកទឹកចិត្តតលនៅទីនេះគាត់ក្រោម1 2ជ្រូងកាច់ជង្គង់ពីក្រោយហើយមួយដៃអូយស្ដាំបណ្ដៃទៀតទាញមកហើយលងខែតនៅមានកាសជង្គង់អារបស់សផាតបានមកជង្គង់កែដើរចូលទៀតលងខែតទៅហើយទឹកជួយសបាទលោកហេតដឹកតាមមួយពីរអោបដាច់ជង្គង់ដាច់ជង្គង់នេះអូយទៅជ្រុលមែនតែនបាទលងខែកដល់ទឹកទី3ប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់កាត់ប៉ោងមែនលេខសោយទេបាទឥឡូវនេះទស្សនាការប្រកួតបន្តទឹកទី4ចំនួនគូប្រដាល់ពិសេសទី2រវាងខណ្ឌសភាតហើយនឹងឡុងខែតកັບចានហើយកត់វេកັບចាននេះល្អណាស់បាទឡុងខែតកັບចានវិញទៅគាត់គាត់ក្រោមតែចាំត្រង់ហើយមួយជើងទៀតបាទអោបរៀងខ្លួនជង្គង់ស្ដាំបុកជង្គង់យ៉ាមួយជើងមកលើលងខែតធាក់ថែមលងខែតអូជើងទៅហើយតែសភារបស់គាត់ចាំត្រង់ដែរត្រៀមរួចហើយជើងក្រោមដាប់ដៃក៏ត្រៀមបៃបដាថយបដារីឯលងខែតបៃបដាដើរចូលបដាចូលបានបៃក៏ដើរចូលដែរអស់ចិត្តហើយជួយកែងមួយទៅលើផ្ងាស់របស់លងខែតទៀតហើយជង្គង់ស្ដាំលងខែតបានមកជង្គង់វិញគាត់ធ្វើចូលពេញទំហឹងលងខែតនៅរៀបដើរចូលបៃស្ដាំហៅស្ដាំកែងមួយសងជង្គង់ជង្គង់ជង្គង់លងខែត3ជង្គង់ទួនពុកទៅលើចង្ក្រមក្រោយរបស់បានសផាត
វត្តមកជើងល្អមែនតើថែមកជើងទៀតសងបាន2ហើយ3ជើងធាក់គាត់ផ្លូវបានយូរហត់ទៅទឹកឆ្វេងវត្តរៀងខ្លួនវត្តកាត់ចានអូមកអោបជុំគុំក្រាំរបស់លោកខែតអូយពិតជាមិនធម្មតាកំពូលជើងខ្លាំងទៅ2អាយ៉ាមកដៃចូលចង់ដង្ហើមឥឡូវនេះចុក1អូយមក2មកចុកចុកអាកណ្ដាប់ដៃស្រាលស្រាលអាទងន់ជើងធ្ងន់ធ្ងន់នេះអត់អីឥឡូវនេះបានប្រាស់ខ្លួនដេកហើយ7អន្តផាត8អញ្ញាកណ្ដាលរាប់8 9 9 10អូយមកចាញ់កណ្ដាប់ដៃរបស់កីឡាករលងខេតមួយដៃទៅលើបាទចុងដង្ហើមហើយឥឡូវនេះឃើញថាលងខេតគាត់បាទសបាយចិត្តខ្លាំងមែនតើដែលផ្ដួលផាន់សភាតបាននៅក្នុងទឹកទី4មានលឿនដូចលេខបន្ទូលពីអ៊ីជីតាន់ដល់ការទី4អ៊ីជីតាន់ចែកពិតចែកធំហើយច្រើនជាងមុនបាទឥឡូវនេះបាទមើលរូបភាពយឺតៗបាទអូបាទហើយម៉ាំងនេះអម្លាយហ្នឹងហើយដែលធ្វើឲ្យបាទផាន់សភាតគាត់ចុកគួលរមូលបាទពេញដីដល់2ឯងពីចម្ងាយដេញតាមរៀបទាត់ថែមហើយក៏មិនដឹងលើអាកណ្ដាលក៏រហ័សដែរការពៀបផ្លឹបអត់ឲ្យទាត់ថែមបានទេលទ្ធផលបង្គោលខៀវឡុងខែឈ្នះកីឡាករបង្គោលក្រហមសន្លប់ដោយទឹកបង្គោលក្រហមសន្លប់នៅក្នុងទឹកទី4ប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់